វ៉ាវពណ៌នេះកប់សេរីហ្មងភ្លើងគេអែមនេះយើងដាក់កន្លែងនេះដើម្បីឲ្យវាមើលទៅកាន់តែស្អាតចឹងណាបងប្អូនហើយនៅក្នុងថង់ហ្នឹងមានថ្មមើលចាក់មើលបាទមើលមានអីខ្លះមានថ្មមានទូលវេមានដុយបញ្ចោភ្លើងបាទដុយបញ្ចោភ្លើងហ្នឹងមានមកចប់តែម្ដងចឹងបាញ់ទឹកបែបសាកថ្មអគ្គិសនីបងប្អូនបានចូលមកក្នុងស្តុកហើយមានចំនួនច្រើនហើយក៏មានច្រើនម៉ូដច្រើនម៉ាកដែរនេះបងប្អូនតាមតម្លៃតាមតម្រូវការធំយកធំបាទមនុស្សតូចយកតូចទៅហើយនេះគឺជាកាភ្លើងបាញ់ទឹកត្រៀមសម្រាប់លក់ចូលឆ្នាំមិនបាច់ចាំចូលឆ្នាំទេបងប្អូនមកទិញឥឡូវក៏លក់ជូនដែរដោយសារតែស្តុកយើងមានកំណត់អញ្ចឹងបងប្អូនដែលខ្លាចអស់អីអាចតាមមករហូតទិញមុនមកបាទចិត្តសង្គ្រាមហើយបាទហើយក៏ចិត្តចូលឆ្នាំដែរអញ្ចឹងដឹងតែបែកតខ្ចាយមានលក់នៅមណ្ឌលគិរីបាទខាងម្លេះយើងហ្នឹងជាប់ធនាគារអេស៊ីធីដាអញ្ចឹងនេះគឺជាកាភ្លើងបែបអគ្គិសនីម៉ាកថ្មីទើបតែចូលស្តុកហើយខ្ញុំនឹងបើកប្រអប់ដើម្បីឲ្យបងប្អូនបានឃើញច្បាស់បន្តិចបាទឥឡូវយើងបើកប្រអប់ទៅបាទក្មួយខ្ញុំគាត់ជាជំនួយការបាទនេះហើយមានច្រើនម៉ូតច្រើនម៉ាកដូចបច្ចៈមុនហ្នឹងអញ្ចឹងបាទអូខេជំនួយការដ៏ស្រស់ស្អាតអរគុណច្រើនទាញចេញមកបាទនេះវ៉ាវពណ៌នេះកប់សេរីហ្មងកាភ្លើងគេអែមនេះសម្រាប់ក្មេងៗអាយុជំទង់ជំទង់ក៏ដូចជាមនុស្សចាស់ក៏លេងបានដែរហើយជាប្រភេទយើងបាទដាក់ថ្មប្រើហើយនេះអានេះយើងដាក់កន្លែងនេះដើម្បីឲ្យវាមើលទៅកាន់តែស្អាតចឹងណាបងប្អូនហើយនៅក្នុងថង់ហ្នឹងមានថ្មមើលចាក់មើលបាទមើលមានអីខ្លះមានថ្មមានទូលវេមានដុយបញ្ចោភ្លើងបាទដុយបញ្ចោភ្លើងហ្នឹងមានមកចប់តែម្ដងអញ្ចឹងមិនបាច់ចាំប្របាអឿងអស់ថ្មយើងអត់មានអីបញ្ចោទេដោយសារវាមានមក play ហ្មង water gun បាទនេះហើយមានច្រើនបាទហើយក៏មានពីរពណ៌ដែរបងប្អូនមានពណ៌ខៀវបាទនេះពណ៌ខៀវហើយនិងពណ៌ទឹកក្រូចអូយស្អាតណាស់ភ្លើងនេះតែមើលចូលឆ្នាំខ្ញុំយកលេងមួយដែរដើម្បីបាញ់ស្នែបងអូនបាទបាទលេងមួយអូនអូខេនេះក្មួយខ្ញុំគាត់កំពុងតែ promotion ជូនបងប្អូនហើយ mode ផ្សេងផ្សេងក៏មានដែរបាទនេះដូចជា mode ខាងនេះអញ្ចឹងរឹតតែស្អាតរឹតតែកាចបាទធំជាងអា mode នឹងតិចហើយ mode មួយទៀតនេះបាទក៏ស្អាតដែរពណ៌គេឆើតឆើតកប់សេរីហ្មងហើយបាទ mode ផ្សេងផ្សេងនេះមានពីរពណ៌បងប្អូនណាមានពណ៌ទឹកក្រូចហ្នឹងហើយនឹងពណ៌បែប green អូខេអញ្ចឹងបងប្អូនដែលចង់បានកាភ្លើងបាញ់ទឹកបាទគិសនីដាក់ថ្មក៏បានមានច្រើនម៉ូតច្រើនម៉ាកហើយនឹងប្រភេទសពធម្មតាក៏មានតូចក៏មានធំក៏មានដូចឆ្នាំទៅក៏មានហើយច្រើនណានិយាយទៅមានច្រើនបងប្អូនអាចមករស់នៅមណ្ឌលគិរីបាននៅហាងម្លិះជាប់ធនាគារអេស៊ីលីដាបាទហើយសម្រាប់បងប្អូននៅខេត្តអាចថាកំងបានតែសេវាដឹកជូនតាមវិរៈប៊ុនឋានឬក៏តាមឡានឈ្នួលអីគឺបងប្អូនអាចចេញលុយដល់ខ្លួនឯងដោយសារយើងលក់អត់យកចំណាញ់ច្រើនទេព្រោះតែចង់លក់ឲ្យបងប្អូនលេងចូលឆ្នាំបាញ់ទឹកបែកខ្ចាយអញ្ចឹងទៅបាទតែពិតទៅមិនចំណាញ់ប្រមាណទេគ្រាន់តែថាចង់ឲ្យបងប្អូនលេងឲ្យបានសប្បាយចូលឆ្នាំហើយកាភ្លើងទាំងអស់មិនថាកាភ្លើងតម្លៃ20រៀល30រៀលទេគឺសាក់ជូនបងប្អូនមកឆ្ងាញ់តែម្ដងបាទភ្លើង10000ជាង20000ក៏សាក់ដែរស្អាតស្រឡាញ់ពេញចិត្តជីងទឹកហើយដំណើរការល្អបានជូនបងប្អូនបើសិនបាទអត់ជីងទឹកអត់ដំណើរការទេយើងនឹងដូរថ្មីជូនមានតែនៅហាងម្លិះទេដែលធ្វើអញ្ចឹងកាតបាទអញ្ចឹងពិសេសមែនតើអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការអាចបាទកុំភ្លេចជួយគ្រប់គ្រងហាងម្លិះផងអរគុណជំរាបលាអរគុណជំរាបលា